千古风流人。លោកម្ចាស់ហ្វានសូមអញ្ជើញចូលអោះលោកគ្រូអោះលោកស៊ូហេតុអីបានជាឈឺយ៉ាងនេះយ៉ាងមិនទៅហើយបត់អីទីបត់អីទីមកពីនិពន្ធសភៅហត់ពេកសម្រាប់ពី3ថ្ងៃលែងអីហើយមកពីលោកឈឺចាប់ពេកទីដឹងស៊ូស៊ូកាត់ចិត្តទៅត្រូវគិតឲ្យបានឆ្ងាយស្រីស្អាតប្រើប្រាជ្ញានៅជាមួយគ្នាដល់ចាស់សក់ស្កូវតើមានប្រមាណអ្នកទៅនោះក៏ដូចជាប្រពន្ធខ្ញុំមួយថ្ងៃឈឺមួយថ្ងៃជារួមមកទល់នឹងសពថ្ងៃទៅហើយគេថាស្រីស្អាតអាយុខ្លីមែនខ្ញុំកំពុងតែគិតបើសិនជាអាយុ60ឆ្នាំមិនស្លាប់ទេគឺសុំឲ្យកប់ទាំងរស់តែម្ដងទៅយើងក៏មិនចាំបាច់ប្រឹកប្រែងរកកច្រកឆ្នាំទៀតដែរលោកបច្ចាវ៉ាន់ចាងជឺយ៉ាអាយុជាង70ទៅហើយនឹងមានសង្ឃឹមតស៊ូប្រយុទ្ធចំណែកលោកទើបតែផុត60ក៏ខ្លាចទៅជាមន្ត្រីដ៏រឹងមាំរបស់រាជការគឺជាពេលសម្រាប់បញ្ចេញស្នាដៃរបស់លោកមិនគួរណាលោកនិយាយយ៉ាងនេះនោះទេលោកម្ចាស់ស៊ូពូកែនិយាយមែនហេតុនេះហើយអ្នកណាក៏ថាអត្តបទរបស់លោកសរសេរទៅអ្នកណាក៏គេសរសើរដែរហេមើលទៅខ្ញុំនិយាយវែងឆ្ងាយពេកហើយតើពិតខ្ញុំមកសួរសុខទុក្ខលោកឥឡូវនេះបែរជានិយាយវែងឆ្ងាយទៅវិញហេយ៉ានិយាយពីរឿងទាំងនេះខ្ញុំស្ទើរតែភ្លេចអ្វីអ្វីជំងឺក៏ជាទៅហើយអ្វីដែលលោកម្ចាស់និយាយគឺជាធម្មសាស្ត្រសម្រាប់ពួកខ្ញុំហើយហេស៊ឺស៊ឺនិយាយនេះត្រឹមត្រូវណាស់អញ្ចឹងខ្ញុំសូមនិយាយឲ្យបានវែងឆ្ងាយបន្តិចហេយ៉ាឯងកុំទីដៃឲ្យយើងទៀតបើយើងមិននិយាយយើងទ្រាំមិនបានទេហេឥឡូវនេះខ្ញុំនិយាយហើយណាស៊ឺស៊ឺទើបតែស្លាប់ប្រពន្ធយើងក៏មិនគួរនិយាយពាក្យថាចាស់មិនដឹងចាស់តែបើមិននិយាយគឺមិនបានទេលោកម្ចាស់លោកនិយាយមកចោះរឿងនេះពិបាកហាមាត់តែលោកនឹងស៊ូស៊ឺគឺជាមនុស្សឆ្លាតខ្ញុំនិយាយក៏អ្នកទាំងពីរដឹងថាខ្ញុំចង់និយាយពីអ្វីដែរលោកម្ចាស់បើមិននិយាយគង់តែមានគេនិយាយទីអញ្ចឹងខ្ញុំក៏និយាយតែម្ដងរាជការអ្នកណាក៏គេដឹងដែរថាយើងឆ្លៃស៊ូស៊ឺទាំងព្រះអង្គម្ចាស់វីព្រះអង្គម្ចាស់កៅព្រះអង្គម្ចាស់អ៊ីឈ័ននិងមន្ត្រីផ្សេងផ្សេងចេះតែមកសួររកខ្ញុំដេញដោលរឿងស៊ូស៊ឺយកប្រពន្ធចុកទៀតលោកគ្រូប្រពន្ធខ្ញុំទើបតែស្លាប់និយាយពីរឿងប្រពន្ធចង់ស្អីទៅហើយស៊ូស៊ឺកុំអានមានចិត្តតែសោះលោកគ្រូដើម្បីកាន់ទុកវ៉ាងហ្វូខ្ញុំស្មោះថា3ឆ្នាំមិនសរសេរកំណាប់មិននិយាយពីរឿងយកប្រពន្ធចុងឯនេះចំមែនហើយកាន់ទុកប្រពន្ធមិនសរសេរកំណាប់មិនយកប្រពន្ធគ្មានអ្នកណាគេធ្វើដូចជាឯងនោះទេលោកម្ចាស់កងទ័ពធ្វើសង្គ្រាមតាំងចិត្តតស៊ូគ្មានអ្នកណាអាចបដិសេធបានបើស៊ូស៊ឺតាំងចិត្តយ៉ាងនេះក៏ស្រេចតែគេទៅចោះទៅបដិសេធនឹងអ្នកទាំងនោះទៅលោកម្ចាស់ស៊ូខ្ញុំហ្វានចិនធ្វើតាមបញ្ជាដែរឲ្យឯងទីដៃឲ្យយើងមិនក៏ឯងបន្ទាញសេលៀនខ្ញុំមានពាក្យខ្លះចង់និយាយជាមួយនាងទៅនិយាយគ្នានៅខាងក្រៅទៅសេលៀនដើម្បីកាន់ទុកបងស្រីឯងយើងសបថា3ឆ្នាំមិនសរសេរកំណាស់ឯងក៏បានដឹងដែរបាទប្រឡងបងស្រីដឹងប្រកាសជារំភើបចិត្តព្រោះតែបងហើយ
3ឆ្នាំមិនតែងកំណត់3ឆ្នាំមិនអាចយកប្រពន្ធបានហេតុនេះហើយអ្នកណាក៏ថាស៊ូស៊ឺមានចរិតជាបរិសុទ្ធត្រឹមត្រូវដូចមុនស៊ូស៊ឺ3ឆ្នាំមិនតែងកំណត់ហាក់ដូចជាគ្មានន័យសោះខ្ញុំគិតថា3ឆ្នាំនេះបងស៊ូស៊ឺរស់មិនមែនអត់ន័យទេគឺក្តាស់លក់យ៉ាងទេដែលអត់ន័យហេតុអីពីព្រោះកំណាប់ល្អសម្រាប់អានហេតុនេះហើយក្តាស់លក់យ៉ាងក៏គ្មានអ្នកណាទៅទិញដែរសិលីនៅក្នុងចិត្តរបស់ខ្ញុំពិតជាមិនអាចបំភ្លេចបងសៃរបស់នាងបានទេបងសុសីខ្ញុំក៏អញ្ចឹងដែរជោគលោកម្ចាស់ដល់ហើយលោកម្ចាស់លោកម្ចាស់វាងមកដល់ហើយលោកម្ចាស់អេលោកម្ចាស់ស៊ូសម្រាប់វិញទៅណាសម្រាប់វិញទៅមិនចាំបាច់គួរសំអីទេសម្រាប់ទៅណាសម្រាប់ទៅលោកឈឺយូរថ្ងៃហើយប៉ុន្តែខ្ញុំទើបតែមានពេលមកមើលលោកថ្ងៃនេះដោយសារតែការងាររវល់ខ្លាំងពេកសង្ឃឹមថាលោកម្ចាស់ស៊ូមិនប្រកាន់នឹងខ្ញុំទេលោកម្ចាស់វាងខ្ញុំមានឋានៈជាមន្ត្រីតូចតាចមិនហ៊ានរំខានដល់លោកម្ចាស់ទេលោកម្ចាស់មកសួរសុខទុក្ខខ្ញុំពិតជាកិត្តិយសរបស់ខ្ញុំខ្លាំងណាស់លោកម្ចាស់ស៊ូនិយាយយ៉ាងនេះហាក់ដូចជាគួរសមចំពោះខ្ញុំពេកហើយលោកមេការបាទនេះគឺជាឋានៈបំពន់មួយចំនួនសូមលោកម្ចាស់ទទួលដើម្បីបំពន់សុខភាពឡើងវិញលោកម្ចាស់វាងរបស់ទាំងនេះខ្ញុំមិនអាចទទួលបានទេរបស់បន្តិចបន្តួចបើសិនជាលោកម្ចាស់មិនទទួលទេហាក់ដូចជាប្រកាន់នឹងខ្ញុំពេកហើយលោកម្ចាស់វាងមិនមែនថាខ្ញុំប្រកាន់ទេគឺខ្ញុំទទួលមិនរួចដើម្បីឲ្យលោកម្ចាស់សួរឆាប់ជាសះស្បើយឡើងវិញសូមលោកម្ចាស់ទទួលយករបស់នេះទៅទទួលមិនបានគឺទទួលមិនបានហើយអឺអស៊ូស៊ូបាយគ្នាប្រមាណឆ្នាំមិនដែលឃើញសរសេរសំបុត្រឲ្យខ្ញុំទេឬមួយថាភ្លេចខ្ញុំបាត់ទីដឹងសិស្សមិនហ៊ានបំភ្លេចលោកគ្រូទេប៉ុន្តែនៅហ្វុងស៊ីមានការរវល់ពេកណាមួយខ្ញុំមិនចង់រំខានលោកគ្រូផងលុតដល់ប្រមាណឆ្នាំសោះឥឡូវនេះចេះនិយាយពាក្យគួរសមច្រើនស៊ូស៊ូយើងដឹងថាលោកបាត់បង់ប្រពន្ធយើងក៏មានការសោកស្ដាយខ្លាំងណាស់ដែរក៏ប៉ុន្តែសូមលោកកាត់ចិត្តខ្លះទៅសូមអរគុណលោកគ្រូខ្ញុំនឹងខំព្យាយាមលោកម្ចាស់វាងខ្ញុំឮលោកម្ចាស់ហ្វាន់និយាយថាលោកម្ចាស់ចង់យកកូនស្រីលោកម្ចាស់ឲ្យរៀបការជាមួយនឹងកូនប្រុសខ្ញុំខ្ញុំសូមអរគុណសណ្ដានចិត្តរបស់លោកម្ចាស់ហើយនេះគឺជាសំណាងល្អកូនប្រុសខ្ញុំក៏ប៉ុន្តែកូនប្រុសខ្ញុំបាត់ស្បត់ថា3ឆ្នាំមិនយកប្រពន្ធក្នុងនាមជាឪពុកក៏មិនអាចបង្ខំគេបានដែរសូមលោកម្ចាស់វាអធិស្ឋានម្យ៉ាងទៀតកូនប្រុសខ្ញុំក៏មិនស័ក្តិសមនឹងកូនស្រីរបស់លោកដែរអោះកូនស្រីខ្ញុំគេស្រឡាញ់ស៊ូស៊ឺគេតាំងចិត្តថាក្រៅពីស៊ូស៊ឺមិនរៀបការជាមួយអ្នកណាទេដូច្នេះហើយសូមលោកម្ចាស់ជួយសម្រួលរឿងនេះផងស្ដាយណាស់កូនប្រុសខ្ញុំគេមិនស័ក្តិសមនឹងនាងលោកគ្រូខ្ញុំបានស្បោះរួចហើយបើសិនជាខ្ញុំកែប្រែមនុស្សក្នុងលោកប្រកាសជាសាច់ចំអកខ្ញុំហើយអូលោកអ៊ំអញ្ចឹងពិសាលោកស៊ូនាងដូចជាមិនមែនជាអ្នកបម្រើទេអឺតានាងគឺជាអូតាពិតនាងឈ្មោះយ៉ាងសៀវលៀនគឺជាកូនស្រីរបស់អតីតមេតបយ៉ាងអ៊ីងឈីងប្តីប្រពន្ធស៊ូស៊ឺទទួលនាងជាប្អូនធម៌ហើយក៏ទុកនាងជាមនុស្សគ្រួសារស៊ូដែរអូការពិតគឺអញ្ចឹងទេអានេះស៊ូស៊ឺប៉ុណ្ណឹងបានហើយលោកគ្រូតាមទាំងនេះពុកខ្ញុំមិនទទួលទេខ្ញុំសូមអរគុណលោកគ្រូហើយបាទបាទខ្ញុំទៅមើលថែពុកជួយដំណើរលោកគ្រូត្រឹមនឹងចុះអឺហឹមចប់ជាប្តីផ្ដាស់ពេកហើយលោកម្ចាស់
មនុស្សព្រៃអត់ដឹងអីបន្តិចបែបគេធ្វើយ៉ាងនេះហាក់ដូចជាដេញពួកយើងចេញពីផ្ទះរបស់គេអញ្ចឹងទៅស្រាវជ្រាវប្រវត្តិរបស់សៀវលៀនមើលទៅគេហ្នឹងស៊ូស៊ូមិនត្រឹមតែជាបងប្អូនប៉ុណ្ណោះទេបាទលោកម្ចាស់ខ្ញុំទៅពិនិត្យភ្លាមទុំមកគុំស៊ូស៊ូសូមការថ្វាយមកគុំព្រះមហាសត្យានីលោកស៊ូឆាប់ក្រោកឡើងមកអរព្រះគុណព្រះមហាសត្យានីលោកស៊ូកាលពី10ឆ្នាំមុនបានជួបលោកឃើញថាលោកគឺជាកំឡោះសង្ហាអស្ចារ្យថ្ងៃនេះលើថាប្រពន្ធលោកឈឺស្លាប់ទៅហើយពិតជាមានការសោកស្ដាយណាស់សូមអរព្រះគុណហើយមិនគួរព្រះមហាសត្យានីពិបាកប្រតិយ៉ាងនេះទេប៉ុន្តែមនុស្សយើងកើតចាស់ឈឺស្លាប់ជាមិនផុតនោះទេលោកកាត់ចិត្តទៅអ្វីទាំងឡាយគឺមិនអីទេណាអរព្រះគុណព្រះមហាសត្យានីគ្រូសាទុំគុំមានសភាពធម្មតាទេគ្រាន់តែពុកមានជំងឺបន្តិចបន្តួចមកពីគាត់បាត់បង់កូនប្រសាល្អម្នាក់លោកស៊ូមានរឿងមួយខ្ញុំចង់សួរលោកដែរផ្ទាល់ព្រះមហាសត្យានីចង់ឲ្យទុំគុំយកប្រពន្ធទៀតមែនទេនេះយើងចង់និយាយពីរឿងនេះចំពោះរឿងនេះប្រហែលជាមានមនុស្សជាច្រើនសួរលោកហើយមែនទេលោកស៊ូយល់ថាពនាងទី5របស់យើងនេះតើយ៉ាងម៉េចដែរការពិតពនាងទី5សភាពរៀបសារប្រញ្ញាឆ្លៀវវៃនារីធម្មតាមិនអាចប្រៀបស្មើបានទេប៉ុន្តែប្រពន្ធរបស់ទុំគុំទៅតែស្លាប់ទុំគុំស្បត់ថា3ឆ្នាំមិនសរសេរកំណាប់ដើម្បីកាន់ទុកនាងម្យ៉ាងទៀតក៏មិននិយាយពីរឿងយកប្រពន្ធទៀតដែរគួរឲ្យសរសើរណាស់លោកស៊ូពេលនេះលោកនៅតែម្នាក់ឯងកិច្ចការគ្រួសារប្រកាសជារវល់ហើយប្រពន្ធលោកក៏ចង់ឲ្យលោកបានប្រពន្ធល្អម្នាក់ដែរឬមួយលោកស៊ូយល់ថាពនាងទី5មិនទាន់សភាពគ្រប់គ្រាន់មែនដែរទេព្រះនាងទី5មានឋានៈខ្ពង់ខ្ពស់មនុស្សធម្មតាមិនអាចព្រះស្មារតីបានទេប៉ុន្តែទូមង្គមនឹងវ៉ាហ្វូជាប្តីប្រពន្ធជាង10ឆ្នាំនឹងចិត្តនឹងថ្លើមនឹងខុសនឹងត្រូវរួមដំណើរជាមួយទូមង្គមដោយគ្មានការត្អូញត្អែរមួយម៉ាត់ពេលនេះពួកយើងបែកគ្នាមួយនៅឋានលើមួយនៅឋានកណ្ដាលម្យ៉ាងទៀតទូមង្គមយល់ថាវ៉ាហ្វូនៅក្នុងផ្ទះមិនតន់តណាឆ្ងាយពីទូមង្គមទេបើសិនជាទូមង្គមគិតតែពីរឿងយកប្រពន្ធក្នុងគណៈពេលដែលគេទើបតែស្លាប់ទៅដូចជាចិត្តអាក្រក់ពេកហើយព្រលឹងរបស់វ៉ាហ្វូប្រកាសជាមិនអាចស្ងប់ទេសូមព្រះមហាសត្យានីប្រតិជាទានទោសផងយើងមិនបាននឹកដល់រឿងទៅនេះទេលោកស៊ូជាមនុស្សចិត្តបានខ្លាំងណាស់លោកស៊ូលោកទៅវិញចុះតែសូមកាត់ចិត្តទៅហើយឆាប់មកបម្រើរាជការវិញសូមឲ្យឪពុកលោកឆាប់ជាសះស្បើយឡើងវិញដែរសូមអរព្រគុណព្រះមហាសត្យានីមានមេត្តាចំពោះវ៉ាងហ្វូព្រលឹងរបស់វ៉ាងហ្វូប្រកាសជាមិនព្រិចប្រគុណរបស់ព្រះមហាសត្យានីទេលោកស៊ូមិនចាំបាច់គួសមអ្វីទេសូមអរព្រគុណទូបង្គំសូមថ្វាយបង្គំលាសូសើពិតជាចិត្តស្មានស្នេហាមែនព្រះមេត្តានិញគឺមកពីបុត្រីគ្មានវាសនាល្អអាយចុលចុលវ៉ៃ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 ហេលោកបច្ចាចេញដំណើរបាទចេញដំណើរអាយ៉ាលោកម្ចាស់វ៉ាងជួយមកដល់វាពិតជាកិត្តិយសរបស់គ្រួសារខ្ញុំមែនអត់ទេអត់ទេថ្ងៃនេះធាតអាកាសល្អខ្ញុំក៏ឆ្លៀតពេលមកដល់លេងតែម្ដងទៅលោកម្ចាស់លីតើលោកមានអារម្មណ៍ដូចជាខ្ញុំដែរទេនេះជាការពិតណាស់សុំជួយសុំជួយសុំជួយជួយជួយលោកម្ចាស់មានការអីទៅលោកម្ចាស់លីប្រហែលជាបានលឺហើយប្រពន្ធរបស់ស៊ូស៊ឺទើបតែស្លាប់ទៅគេប្រកាសថាមិនសរសេរកំណាប់3ឆ្នាំដើម្បីកាន់ទុកប្រពន្ធរបស់គេមើលពីសម្បកក្រៅទៅគេដូចជាស្រឡាញ់ប្រពន្ធរបស់គេណាស់តែការពិតគឺដោយសារតែមនុស្សស្រីម្នាក់អូ
ខ្ញុំតែតែលឺថាមនុស្សរាជវង្សអស់លោកមន្ត្រីរាជការចង់ឲ្យកូនស្រីរៀបការជាមួយនឹងស៊ូស៊ឺតែស៊ូស៊ឺមិនព្រមខ្ញុំចេះតែឆ្ងល់តែតាពិតគឺមានហេតុផលបែបនេះសោះស្រីនេះខ្ញុំធ្លាប់បានជួបហើយសពថ្ងៃគេនៅក្នុងផ្ទះរបស់ស៊ូស៊ឺធ្វើបែបនេះមិនសមទេវាប៉ះពាល់នឹងទំនៀមទម្លាប់របស់យើងមិនត្រឹមតែប៉ុណ្្នឹងទេលោកដឹងថានាងនោះជានរណាទេអ្នកណាគេគឺជាកូនស្រីរបស់មន្ត្រីជាប់ទោសឈ្មោះយ៉ាងអ៊ីងឈីងកូនស្រីយ៉ាងអ៊ីងឈីងហេហេតុអីបានជាគេស្គាល់កូនស្រីយ៉ាងអ៊ីងឈីងតែបើតាមខ្ញុំដឹងស៊ូស៊ឺបំពេញការងារនៅហ្វុងសៀនប្រពន្ធហើយនឹងកូនស្រីរបស់យ៉ាងអ៊ីងឈីងត្រូវបានចាប់ខ្លួនទៅហ្វុងសៀនស៊ូស៊ឺមិនទាន់មានការអនុញ្ញាតពីរាជការក៏ដោះលែងគេទាំងពីរនាក់ហើយថែមទាំងចិញ្ចឹមទំនុកបម្រុងម៉ែកូនគេទាំងពីរនាក់ទៀតផងការពិតគឺអញ្ចឹងសោះប៉ុន្តែខ្ញុំឮថារឿងក្តីរបស់យ៉ាងអ៊ីងឈីងរាជការប្រកាសផ្តល់យុត្តិធម៌ឲ្យគេហើយលោកបច្ចាវ៉ាមិនពិតទេតាមច្បាប់របស់រាជការរឿងក្តីសារើត្រូវតែមានឯកសារបញ្ជាក់ពីសំណាក់ព្រហ្មទត្តបើសិនជាគ្មានឯកសារពីសំណាក់ព្រហ្មទត្តទោះជាមានព្រះរាជបញ្ជាពីព្រះមហាក្សត្រក៏មិនអាចបញ្ចប់បានដែររឿងក្តីយ៉ាងអ៊ីងឈីងមិនទាន់ចប់ទេហេតុនេះហើយគេនៅតែជាអ្នកទោសដដែលបើសិនជាអញ្ចឹងរឿងនេះណែលោកម្ចាស់លីស៊ូស៊ឺនេះគេមើលស្រាកូនស្រីរបស់មន្ត្រីរាជការបើជាយកកូនស្រីរបស់មន្ត្រីជាប់ទោសធ្វើជាប្រពន្ធគេធ្វើឲ្យខុសច្បាប់ទម្លាប់យ៉ាងនេះតើពួកយើងអាចអង្គុយនៅស្ងៀមបានទេលោកម្ចាស់វាក់និយាយត្រូវរឿងនេះបើលឺហើយចេះតែបណ្ដោយអញ្ចឹងមន្ត្រីដូចជាខ្ញុំបានកាអីទៅហឺស៊ូស៊ឺអីក្អាប់ពីហើយគេមើលស្រាកូនស្រីមន្ត្រីរាជការជាន់ខ្ពស់ធ្វើឲ្យខូចទំនៀមទម្លាប់ប្រពៃណីពួកយើងត្រូវតែប្តឹងគេមិនត្រូវអត់អន់ឲ្យគេទេបែរហើយបែរហើយស៊ូស៊ឺគេហាមាត់បដិសេធនឹងព្រះនាងគេថាខ្លួនឯងកាន់ទុកឲ្យប្រពន្ធប៉ុន្តែគេបែរជាលួចស្រឡាញ់កូនស្រីរបស់អ្នកទោះម្នាក់គេធ្វើយ៉ាងនេះខុសច្បាប់ទម្លាប់ធនធានពីហើយបើហើយបើហើយស៊ូស៊ឺមើលស្រាលនឹងព្រះនាងបានន័យថាប្រមាថទាំងព្រះជាមើលងាយមហាសុកទាំងមូលបើហើយបើហើយហើយគេក្អាកពេកហើយអេពួកយើងទៅសម្ដាក់ចុងវិនដើម្បីតាមរកស៊ូស៊ឺទៅមើលបើហើយបើហើយយើងទៅតាមរកគេទៅលោកហេតុបាននិយាយថាលោកនេះគឺជាប៉ុនដូចពេកហើយស៊ូស៊ឺថ្ងៃនេះឯងនិយាយច្បាស់ទៅមើលហេតុអីបានជាឯងប្រមាថដល់ព្រះនាងប្រមាថដល់កូនស្រីមន្ត្រីរាជការបែរជាចង់យកកូនស្រីទៅហើយឆាប់និយាយទៅឆាប់និយាយទៅលោកម្ចាស់ទាំងឡាយសូមកុំស្ដាប់ពាក្យចចាមអារ៉ាមទាំងនេះឲ្យសោះខ្ញុំបានប្រកាសឲ្យថាមិនតែងកំណត់3ឆ្នាំហើយក៏មិនយកប្រពន្ធដែរលោកនៅចាំប្រកាសទៀតមានគេឃើញច្បាស់ណាស់ថាកូនស្រីរបស់អ្នកទោសយ៉ាងអ៊ីងឈីងឈ្មោះស៊ីលៀនកំពុងតែនៅក្នុងផ្ទះរបស់លោកតាលោកបោះស្រាយយ៉ាងបីហើយលោកក៏ប្រសិលៀនគឺជាប្រពន្ធរបស់ខ្ញុំត្រូវតែនៅក្នុងផ្ទះរបស់ខ្ញុំប៉ុន្តែមិនមែនជាប្រពន្ធចុងរបស់ខ្ញុំទេស៊ូស៊ឺមិនចាំបាច់លាក់បាក់ទេកុំចង់បន្លំយើងសួរលោកទៅមើលលោកជាមួយនឹងយ៉ាងស៊ីលៀនពិតជាមិនស្រឡាញ់គ្នាមែនទេលោកម្ចាស់លីនេះជារឿងផ្ទៃក្នុងគ្រួសារខ្ញុំតាមានអីតតងជាមួយលោកម្ចាស់ទៅអ្នកទាំងអស់គ្នាមានលឺទេស៊ូស៊ឺសារភាពហើយប្រពន្ធស៊ូស៊ឺទើបតែស្លាប់ថ្មីថ្មីគេទាំងពីរអ្នកបន្តរៀបការនៅជាមួយគ្នាតាសពទេអើមែនហើយលោកម្ចាស់ទាំងឡាយអ្វីដែលស៊ូស៊ឺខ្ញុំនិយាយសុទ្ធតែជារឿងពិតអស់លោកសុទ្ធតែជាមន្ត្រីជាន់ខ្ពស់របស់រាជការប៉ុន្តែស្លាប់គ្នានិយាយប្រេះប្រាស់មកចោលខ្ញុំយ៉ាងនេះអស់លោកធ្វើអញ្ចឹងហួសហេតុពេកហើយឲ្យខំធំពេកហើយឯងមិនត្រឹមតែមិនកែប្រែទេបែរជាបញ្ចោលលើពួកយើងទៅវិញឯងចិត្តស្ដាប់លឺថាឯងនឹងខ្លាយទៅជាអបរាជនៅថ្ងៃអនាគតដែលកំណត់ដល់អតីតព្រះមហាក្សត្រដូច្នេះបើជាឯងក្អេងក្អាងធ្វើអ្វីតាមចិត្តយ៉ាងនេះពួកយើងដែលជាមហាមន្ត្រីចាស់មិនទាន់ស្លាប់ដល់ឡើយទេលោកម្ចាស់អ៊ូខ្ញុំយកប្រពន្ធឬអត់តាមមានអីតាក់ទងជាមួយនឹងឋានៈអបរាជទៅសូមលោកម្ចាស់សួរបញ្ជាក់ឲ្យច្បាស់ទៅមើលឃើញទេឃើញទេឃើញទេបុត្រីតូចតាចក្អេងក្អាងយ៉ាងនេះតើឬបែបនេះគួរតែបញ្ឈប់ឬយ៉ាងម៉េចមនុស្សបែបនេះអាចជាអបរាជបានទេស៊ូស៊ឺយើងមិនបិទចិត្តនឹងឯងតាំងពីយូរមកហើយឥឡូវនេះឯងធ្វើអ្វីៗខុសពីរបៀបរបបមើងងាយកូនស្រីមន្ត្រីរាជការជាន់ខ្ពស់ហើយលួចស្រឡាញ់កូនស្រីអ្នកទោសរឿងនេះគឺមិនអាចអត់អោតឲ្យបានទេស៊ូស៊ឺឯងធ្វើឲ្យប៉ះពាល់កិត្តិយសរាជការធ្វើខុសច្បាប់ទម្លាប់រាជការមិនបានជាឯងមិនស្រុកកញ្ចក់មើលខ្លួនឯងទៅមើលតើរូបរាងរបស់ឯងមានត្រង់ណាស័ក្តិសមជាអបរាជនេះមហាសង្ឃទៅអូបែរហើយបែរហើយឯងមានលទ្ធភាពទៅឯងមានលទ្ធភាពហើយអ្នកទាំងអស់គ្នាសំអាងលើអំណាចខ្លួនឯងមួយបង្កាច់ការពិតរឿងនេះខ្ញុំមិនខ្វល់ទេអ្នកទាំងអស់គ្នាយកច្បាប់មហាសង្ឃមកគំរាមកំហែងខ្ញុំស្ដាប់ទៅហាក់ដូចជាសមហេតុសមផលណាប៉ុន្តែបើសិនជាធ្វើតាមច្បាប់ចាស់ដូចជាពូលោកបាននិយាយពេលនេះហ្វុងសៀងប្រហែលជាធាក់ក្នុងដៃរបស់ពូស៊ីសៀបបាត់ទៅហើយហើយហ្វុងសៀងប្រកាសជាមានមនុស្សស្លាប់ដោយសារអត់បានរាប់មួយនាក់នេះគឺដោយសារតែខ្ញុំទេតែបើសិនជាអស់លោកជាអ្នកគ្រប់គ្រងហ្វុងសៀងវិញហើយគិតតែពីរឿងច្បាប់ចាស់ទំនៀមទម្លាប់ចាស់
นู่ประกาศที่มีครูท่านออกไปเจรีเนี่ยได้ทั่วจิตมีครูท่านการปัดคือปูลกเต้ไอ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 ้ประมาทนึกถละเลยเต้าแต่เมียตุ๊กทุกคนนะยังเต้าตายตัวตู้ปริจีซูซึกชมคลายเต้ปู่ลูกช่างถวยถวยจ้อปนตาชมตังจะถวยมหาสงรุ่งเรื่องมันไม่ปึ้งตะลึกปู่ลูกเต้เฮ้ยนี่จะไปดูจะยังไม่ได้ไม่ได้ว่าสัญญาลูกเจ้าทางชมประชาชนมวยนปู่ลูกจังไปเรียกชมส่งประกาศจ้อเนื้อไทยสายนี่ชมนาฬิกาชมวยโกนใส่ดอกบอลเนี่ยตัวยังอินชิงชมวยยังสี่เรื่องถวยเจ็บปุ้นไอ้ไอ้ดอกปีนุ่งสมองลูกจะหกการดอกชมจ้อซูซึไอ้เด็กควักการลดดำครุ่นเอาเลยแฮดไอ้บาดเจ็บเชี่ยวเช่าอย่างนี้ไอ้เราดิไอ้กับพวกใต้ประชมบกจมพูบรรเทาริชการเจริญประชังหนึ่งไอ้ไอ้บรรเทาประเจจมือหนึ่งปุกิตีบาดเส้นเจไอ้บกอสเตรลดอกนกริชการครุ่นกันไหลสู้สื่อทั้งไอ้กร่อยไอ้ประกอบจิมิตการลุบบาดเจริญนะสู้สื่อเจริญบ่ไอ้ครบแต่ทั่วไว้ตามจิตบาดเส้นเจไอ้จมกันกู้ดอกริชการត្រូវគិតគូរដល់ប្រជាធិជនសិនត្រូវមានចិត្តអត់ធ្មត់ដើម្បីសម្រេចកិច្ចការរឿងកបិចកបុកបើសិនជាអាចទ្រាំបានគូរតែទ្រាំទៅលោកម្ចាស់យ៉ាងសៀវនិយាយនេះពិតជាត្រឹមត្រូវណាស់ស៊ូស៊ឺឯងត្រូវស្ដាប់ឲ្យបានហើយខ្យល់បក់មកចង់ស្ងប់ស្ងាត់ក៏មិនបានឥឡូវនេះឲ្យតែមានការធ្វើប្រហែលតែបន្តិចពួកគេប្រកាសជាប្រឆាំងជាមួយនឹងអាយគ្រប់គ្នាជាមិនខានស៊ូស៊ឺអាយចាំតែមើលចោះអ្វីទៅដំបងកបិតគ្រប់យ៉ាងអាវុធគ្រប់យ៉ាងកំពុងតែរុកចាំអាយហើយបងប្រុសខ្ញុំអាយបោះឆៅគូទៅតាមរកបងប៉ុន្តែតាមរបស់មិនឃើញបងប្រុសលោកអង្គពេលនេះឈឺធ្ងន់ណាស់បងសុចាអាចឆាប់ឡើងបន្តិចរត់តែសេះបោលឿនពេកនៅតែហត់ទេមិនអីទេអាចឆាប់ឡើងទៅបាទចាបងសុជាប៉ុកប៉ុកសុជាប៉ុកមនុស្សចាស់មានជំងឺគឺមិនអាចបន្ទោសអ្នកណាបានឥឡូវនេះយើងអាយុ58ទៅហើយវាហួសពីការកំណត់នៃអាយុទៅហើយយើងមានកូនប្រុស2នាក់ប៉ុណ្ណឹងគឺគ្មានអ្វីគួរឲ្យស្ដាយទៀតទេពុកមានរឿងមួយដែលពុកទប់ចិត្តមិនទាន់បានសុំពុកមានប្រសាសន៍មកចង់ខ្ញុំនឹងធ្វើតាមសម្ដីរបស់ពុកអ្នកនាងសៀវលៀនសូមនាងចេញទៅក្រៅមួយផ្លែគ្រូសាស៊ូយើងពិតជាមានសម្ដាងល្អណាស់ម្ដាយពួកឯងជាមនុស្សក្នុងមហាគ្រូសាក៏ប៉ុន្តែគ្រូសាស៊ូយើងមកដល់ចំណត់ចិត្តារបស់ពួកឯងក៏ធ្លាក់ខ្លួនទៅជាគ្រូសាក្រីក្រប៉ុន្តែម្ដាយពួកឯងមិនប្រកាន់នឹងគ្រូសាស៊ូក្រនោះទេហើយក៏មិនប្រកាន់នឹងគ្រូសាស៊ូខ្វះខាតខិតខំប្រឹងប្រែងថែទាំគ្រួសារអប់រំកូនចៅហើយព្រមទាំងឲ្យកូនប្រុសយើងទាំងពីររៀនសូត្របានជ្រៅជ្រះយល់ដឹងទូលំទូលាយនេះហើយធ្វើឲ្យគ្រួសារស៊ូមានភាពរុងរឿងកូនប្រុសម្ដាយពួកឯងជាអ្នកមានគុណនៃគ្រួសារត្រកូលស៊ូយើងដែរកូនដឹងហើយ
កាលដែលម្ដាយពួកឯងស្លាប់យើងបានជ្រើសរើសចិត្តដីរួចទៅហើយពួកឯងធ្វើយ៉ាងណាឲ្យយើងបិទចោះសពជាមួយម្ដាយពួកឯងផងយើងចង់ទៅតាមរកម្ដាយពួកឯងណាពុកលោកពុកចៅកូនយើងកំពុងទៅតាមរកឯងឯងមកពីណាហ្នឹងអ្នកមីងាថ្ងៃនេះខ្ញុំទៅតែផឹកឲ្យគ្រប់300ពែងហើយនឹងផឹក300ពែងថែមទៀតឯងទៅផឹកស្រាស្អីទៀតលោកម្ចាស់ពេលនេះកំពុងឈឺធ្ងន់ណាស់កុំយំអីកុំយំអីកុំយំស៊ូស៊ឺវ៉ាហ្វូក៏ជឹកដែរសុភាពរៀបសាពូកែកាចកចិត្តអាចជួយដល់កូនឲ្យរៀនបានល្អហើយក៏ជាម្ដាយល្អរបស់គ្រួសារសុខដែរតែស្ដាយណាស់ស្លាប់ទាំងក្មេងយ៉ាងនេះអីលើកនេះឯលោកនេះអ្នកនាងសៀវលៀនអ្នកនាងសៀវលៀនប្រហែលជាមនុស្សអភ័ព្វបណ្ឌិតដែរមិនបានជពូននិយាយយ៉ាងនេះបើវ៉ាងហ្វូបិទស្លាប់អ្នកនាងសៀវលៀននឹងមានសំណាងល្អតែវ៉ាងហ្វូស្លាប់ទៅគេដឹកស៊ូស៊ឺពុកបារម្ភនឹកឯងខ្លាំងណាស់ស៊ូឆាជាមនុស្សចិត្តល្អអាចមានសម្ដាងល្អតាមក្រោយតែឯងវិញលោកពុកបងប្រុសមានទេពកោសល្យលើសលប់ពុកមិនចាំបាច់មានការបារម្ភទេស៊ូស៊ឺចំពោះមុខពុកក៏មិនចាំបាច់ទើសទាល់អីទៀតដែរឯងប្រាប់យើងទៅមើល3ឆ្នាំក្រោយឯងនឹងដណ្ដឹងអ្នកនាងសៀវលៀនជាប្រពន្ធម៉ែទីបាទលោកពុករយៈពេល3ឆ្នាំក្រោយខ្ញុំនឹងរៀបការជាមួយសៀវលៀនបងប្រុសប៉ុន្តែមន្ត្រីរាជការទាំងមូលទុកអ្នកនាងសៀវលៀនជាកូនរបស់អ្នកតោសុជាជាកូនអ្នកតោតើយ៉ាងម៉េចបងធ្វើអ្វីគឺជារឿងរបស់បងទោះជាមន្ត្រីទាំងឡាយចំទាស់យ៉ាងណាក៏ដោយក៏បងត្រូវតែរៀបការជាមួយសៀវលៀនដែរឯងនេះអត់ដឹកអីមែនមន្ត្រីរាជការទាំងនោះគេតែតែយល់ថាមនុស្សដូចជាឯងចឹងជាមិនផុតត្រូវតែដិតដឹកព្រះនាងនិងកូនស្រីរបស់អស់លោកបត្រីជាន់ខ្ពស់ជាប្រពន្ធបើឯងមិនធ្វើតាមឯងដាច់ខាតកុំដិតដឹកអ្នកនាងសៀវលៀនជាប្រពន្ធឲ្យសោះបើមិនចឹងទេឯងនឹងក្លាយទៅជាសត្រូវរបស់ពួកគេហើយលោកពុកសំពុកកុំពិបាកចិត្តដោយសារកូនឯងកូនអកតញ្ញូណាប៉ុន្តែគឺពួកគេទាំងអស់គ្នានោះចាំមិនអង្ចាស់ប្រាអំណាចមកគម្រាមខ្ញុំហើយចេះតែបង្ករឿងជាមួយនឹងខ្ញុំជិតនេះខ្ញុំមិនអាចទ្រាំបានទេពុកកន្លងមកពុកតែងតែស្របតាមកូនចុះហេតុអីបានជារឿងនេះបានជាមិនបានទៅវិញស៊ូស៊ឺរឿងនេះពិតជាមិនបានទេពីមុនអាយប្រជែងជាមួយនឹងពួកគេក្រន្តែកំណត់ការងារមិនដូចគ្នាហេតុនេះហើយបានជាមិនត្រូវគ្នាពួកគេក៏ជាអ្នករៀនសូត្រដែរហេតុផលនេះពួកគេប្រកាសជាយល់តែក្នុងនាមជាកូនស្រីរបស់អ្នកតូឯងមិនដឹងកូនស្រីរបស់ពួកគេបានន័យថាប្រកាសថាខ្លួនឯងមិនសម្រុះសម្រួលជាមួយនឹងពួកគេឯងតើឯងយល់ហើយឬនៅ
បើសិនជាឲ្យខ្ញុំចុះចាញ់ទៅរួមគំនិតជាមួយនឹងពួកគេនោះខ្ញុំសុខចិត្តទៅធ្វើស្រែចម្ការវិញពុកខ្ញុំមិនគួរដោយសារតែរឿងទាំងនេះហើយទៅធ្វើបាបសេលីនោះទេអើយសូស៊ឺសូស៊ឺកូនភ្លេចហើយអ្វីដែលកូននិយាយនៅក្នុងវិហារសិង្ហគរនោះកូនថាកូនមានចិត្តតស៊ូដូចជាព្រះរាជាចៅនឹងសុនថ្ងៃក្រោយប្រកាសជាជួយដល់ព្រះមហាក្សត្រជួយដល់ប្រជារាស្ត្រតាំងពីយូរលុបមកហើយចង់ជួយដល់ព្រះរាជាចង់ជួយដល់ប្រជារាស្ត្រអ្នកណាក៏គេទ្រាំលំបាកផ្លូវចិត្តអ្នកណាក៏គេបិទលះបង់មនុស្សនៅជុំវិញខ្លួនដើម្បីស្របតាមសភាពការមិនគួរដល់ឯងធ្វើអ្វីតាមចិត្តនឹកឃើញទីបំផុតគឺឯងទេជាអ្នកបង្ខំអោយដិតនាងសៀវលៀនស្លាប់អីនេះលោកពុកដាក់ពុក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 លោកពុកពុកលោកគ្រូចាប់ដបយើងទៅជប់លោកម្ចាស់ស៊ូបាទសុំជើញលោកគ្រូលោកបងស៊ឺលោកអាចារ្យលោកបងស៊ូហេតុអីបានជាឈឺដល់ថ្នាក់នេះលោកអាចារ្យជំងឺរបស់ពុកខ្ញុំយ៉ាងម៉េចទៅហើយឪពុកឯងអាយុ25ឆ្នាំខិតខំរៀនសូត្រជ្រុលពេកឥឡូវនេះព្រោះតែមានការឈឺចាប់នេះជាបញ្ហាជំងឺផ្លូវចិត្តយើងខ្លាចក្រែងលោកគ្រូពេទ្យមកប្រមាណលើកូននិយាយចឹងដែរឬមួយថាជំងឺរបស់ពុកខ្ញុំឆៅគូបាទលោកគ្រូក្នុងនេះមានយន្តសិន100ឆ្នាំមួយដើមគួផ្សំនឹងថ្នាំហ្វូលីងមួយដុំយកទៅរងាស់ជាត្រាប់ចុះអរគុណលោកអាចារ្យទៅចុះអ្នកនាងសេលៀននាងកំពុងធ្វើអីហ្នឹងអ្នកមីងយិនសិន100ឆ្នាំសាសិតណាអាចធ្វើមនុស្សស្លាប់ហើយរស់ឡើងវិញបានមុននឹងរមាស់ថ្នាំនេះយើងត្រូវតែបន់ស្រន់ជាមុនបន់ស្រន់យ៉ាងណាទេវតាយិនសិនទេពធីតាហ្វូលីង10ឆ្នាំសម្រាប់ធ្វើថ្នាំ100ឆ្នាំคล้ายទៅជាទេវតាយិនសិននិងហ្វូលីងជាគូនឹងគ្នាខ្ញុំសូមបន់ស្រន់សំដីតែមួយម៉ាត់ទេសំអាចคล้ายទៅជាយិនសិននិងហ្វូលីងคล้ายទៅជាឆ្នាំនេះអ្នកនាងសេលីននាងសុកចិត្តយកខ្លួនចំនួនឆ្នាំបើពិតជាមានទេវតាមែននោះប្រកាសជាស័ក្តិសិទ្ធិណាស់សង្ឃឹមចឹងទៅចាស់អ្នកមីងលោកបងស៊ូដឹកខ្លួនឡើងវិញហើយអបបាញ់វិញខ្ញុំយល់សក់ឬមួយយល់សក់ឃើញលោកបងឃើញទេលោកបងមកខ្ញុំមានរឿងមួយខ្ញុំមានរឿងមួយចង់ពឹងពាក់ដល់លោកលោកបងស៊ូនិយាយមកចុះខ្ញុំនឹងធ្វើតាមខ្ញុំពិចារណាយូរហើយក្រោយពីដែលខ្ញុំស្លាប់ទៅគឺមានតែលោកបងទីស៊ូស៊ឺតែងតែស្ដាប់លោកបងលោកបងលោកបងស៊ូខ្ញុំនឹងប្រឹងប្រែងអស់ពីលទ្ធភាពមកគុលការស៊ូស៊ឺបណ្ដាលធ្វើឲ្យឬក្រៅយ៉ាងច្រើនក្នុងរាជការលោកបងស៊ូលោកបងយល់ថាជារឿងមិនយកប្រដៀងរាជវាំងហើយក៏មិនយកកូនស្រីមន្ត្រីរាជការជាន់ខ្ពស់ជាប្រពន្ធតើបែបពិតមែនខ្ញុំក៏យល់ចិត្តដែរក៏ប៉ុន្តែរៀបការជាមួយអ្នកណាបានមានសមលោកបង
ចំពោះមុខមានតែអ្នកនាងសៀវលៀនទេពិតជាស័ក្តិសមណាស់លោកអ៊ំអ្នកនាងសៀវលៀនការយល់ដឹងរបស់នាងពិតជាដូចកូនស្រីរបស់ខ្ញុំណាស់ពេលដែលយើងបានជួបនាងពិតជាដូចបានជួបសាច់ញាតិរបស់ខ្លួនយើងក៏មិនចង់ធ្វើបាបនាងដែរមិនចង់ធ្វើបាបស៊ូស៊ូហេតុនេះហើយឬនេះយើងដោះស្រាយបន្តិចជំងឺយើងក៏ធ្លាក់ខ្លួនដល់ថ្នាក់នេះលោកអ៊ំក្បួយសំឡាញ់ក៏បាត់ទោះអុកអីលោកអ៊ំសៀលៀនយល់ហើយខ្ញុំអត់បន្ទោសអ៊ំទេលោកបោសូបាននិយាយថាខ្ញុំបាននិយាយថាថ្ងៃក្រោយដិតដឹកអូនស្រីជីដូនមួយរបស់វ៉ាងហ្វូឈ្មោះវ៉ាងយុនជឺជាប្រពន្ធចុះនេះជាទំនៀមទម្លាប់ស្រុកយើងយកអូនស្រីប្រពន្ធធ្វើជាប្រពន្ធមកយ៉ាងទៀតសູ້បាពេលនេះនៅទូក៏ត្រូវការញាតិសន្តានជួយមើលថែអញ្ចឹងទេនោះរាជការគឺគ្មានការទុកណោះតែដូចជាធ្វើបាបអ្នកនាងសៀវលៀនពេកគ្មានអីមកធ្វើបាបសៀវលៀនទេយើងត្រូវតែពឹងពាក់កម្ពុជាមនុស្សដូចជាលោកបងទៅធ្វើកិច្ចការរបស់មនុស្សលោកធម្មតាយើងមិនបារម្ភនឹងសុខទេតែសូមឲ្យលោកបងជួយមើលថែស៊ូស៊ឺចោថ្ងៃក្រោយសុសឺយកប្រពន្ធទៀតលោកបងអាកាត់យកមិនអីទេព្រះអង្គយ៉ាងអ៊ីឈីជាមន្ត្រីល្អរបស់រាជការស្លាប់យ៉ាងអយុត្តិធម៌រាជការក៏បានប្រកាសរោគយុត្តិធម៌ឲ្យទៅគាត់ដែរតែមិនទាន់មានឯកសារបញ្ជាក់ពីសម្ដេចព្រះបន្ទាត់ម្ល៉េះហើយស៊ូស៊ឺទៅទួចិញ្ចឹមម៉ែកូនគ្រួសារត្រកូលយ៉ាងសំហេតផលណាស់សូមព្រះអង្គមានព្រះតម្រិះក្រាបទូលព្រះអង្គមានអ្នកខ្លះយករឿងដែលស៊ូស៊ឺដណ្ដឹងកូនស្រីអ្នកទោះទៅធ្វើឲ្យវែងឆ្ងាយគេពិតជាមានគំនិតមិនល្អក្រាបទូលព្រះមហាសត្យានីតើរឿងនេះត្រូវដោះស្រាយយ៉ាងណាដែរយើងឮថាការតបារបស់ស៊ូស៊ឺត្រឹមត្រូវសំហេតសំផលគឺមកខ្លួនគេជាមនុស្សត្រឹមត្រូវរឿងនេះយើងកុំឲ្យវែងឆ្ងាយអីប៉ុន្តែឪពុកស៊ូស៊ឺឈឺស្លាប់មហាសង្ឃយើងគឺបាត់បង់មនុស្សដែលមានការយល់ដឹងម្នាក់ទៀតហើយព្រះមហាក្សត្រយ៉ាងនេះគ្រូសាស៊ូក្រណាស់ប្រហែលជាមិនអាចត្រឡប់ទៅស្រុកបានទេអើយ៉ាងស៊ីស៊ូស៊ីងជាមន្ត្រីមានឋានៈជាអ្វីក្រាបទូលព្រះមហាក្សត្រយ៉ាងនេះគ្រូសាស៊ូស៊ីងក្រីក្រណាស់ប្រហែលជាមិនអាចវិលត្រឡប់ទៅស្រុកវិញបានទេក្រាបទូលព្រះអង្គអត្តបត្តិស៊ូស៊ីងពិតជាល្អលើគេអប់រំកូនបានល្អអត្តចរិតជាគំរូគួរតែប្រទានឋានៈឲ្យទៅគេហើយក្រាបទូលព្រះមហាក្សត្រយ៉ាងនេះចេញព្រះរាជបញ្ជាទៅតែតាំងអតីតមន្ត្រីរបស់រាជការជាមន្ត្រីប្រចាំវិហារកងលូហើយព្រមទាំងឲ្យទូកជូនដំណើរថែមទាំងមានអ្នកបម្រើ30នាក់ដើម្បីជូនសពរបស់ស៊ូស៊ីងត្រឡប់ទៅស្រុកវិញព្រះអង្គមានព្រះបញ្ញាញាណឋានៈមន្ត្រីវិហារកងលូគឺឋានៈទី9អញ្ចឹងឋានៈទី6ស៊ូស៊ីងអាចប្រើទូករបស់មន្ត្រីរាជការបានហើយស៊ូស៊ឺត្រឡប់ទៅស្រុកកាន់ទុក3ឆ្នាំទៀតហើយអើយ៉ាងសៀវហ្វាន់ចិនកណាថ្លៃពិសេសឲ្យស៊ូស៊ឺក្នុងពេលកាន់ទុក3ឆ្នាំខិតខំរៀនសូត្រឲ្យបានជ្រៅជ្រះកុំឲ្យមានចិត្តអំនួតត្រូវកែចរិតទម្លាប់អាក្រក់របស់គេផងនេះទទួលព្រះរាជបញ្ជាលោកម្ចាស់
ើយសុំកាត់ចិត្តទៅវើក្រឡាក្នុងឡើងលោកបងស្រួលហើយលោកបងយល់ដឹងជ្រៅជ្រះតែក្រនៅសល់តែខ្លួនប៉ុណ្ណោះឥឡូវនេះស្លាប់នៅស្រុកដតីទោះជាស្លាប់ត្រឡប់ទៅស្រុកវិញក៏ត្រូវពឹងលើព្រះរាជបញ្ជាទើបអាចត្រឡប់ទៅស្រុកវិញបាននេះហើយគឺជាការខុសឆ្គងរបស់រាជការទីចំពោះមុខលោកអបរាជម្នាក់មន្ត្រីជាន់ខ្ពស់3នាក់មានមុខអីមកគ្រប់វិញ្ញាណខាររបស់លោកទៅលោកនិយាយនេះហាក់ដូចជាបន្ទោសខ្ញុំហាន់ឈីហើយមែនទេលោកជាមន្ត្រីជាន់ខ្ពស់ទី1លោកម្ចាស់ស៊ូមានទេពកោសល្យអ្នកណាក៏គេដឹងឮដែររហូតមកដល់ពេលនេះនៅតែជាមន្ត្រីថ្នាក់ទី8រឿងនេះគឺមកពីលោកដែរយើងបានសរសេរសម្បត្តិឲ្យគាត់ជាច្រើនលើកឲ្យគាត់មកចូលរួមការងារប្រឡងប៉ុន្តែគាត់បដិសេធអើយបានហើយបានហើយបានហើយលោកស៊ូស្លាប់បាត់ទៅហើយចែកគ្នាបានការអីអាយ៉ាលោកម្ចាស់ស៊ូហេតុអីបានជាលោកឆាប់ស្លាប់យ៉ាងនេះលោកម្ចាស់ស៊ូហេតុអីបានជាលោកឆាប់ស្លាប់យ៉ាងនេះលោកម្ចាស់ស៊ូគ្រិស្តសករាជឆ្នាំ1066កម្ពុជាអ្នកប្រាជ្ញម្នាក់នៅក្នុងចំណោមកម្ពុជាអ្នកប្រាជ្ញទាំង8ស៊ូស៊ីងបានទទួលមរណភាពនៅពៀនជីងក្នុងជំនុំអាយុ58ឆ្នាំស៊ូស៊ឺស៊ូឆាសំឈប់ពីការងារទៅកាន់ទុកធ្វើដំណើរជូនសាកសពស៊ូស៊ីងនិងវ៉ាងហ្វូទៅកាន់ស្រុកកំណើតនៅមៃជើI'm not afraid to die.